agora. ខ្ញុំមានចំណុចនឹងម្រះព្រៃសម្រាប់គ្រឿងវិញខ្ញុំមានជាមួយនឹងកោសក្រៃរំដេងលកូចសោខ្ទឹមសហើយនឹងម្ទេសទុំតោះឥឡូវនេះចាប់ដើមធ្វើជាមួយខ្ញុំទាំងអស់គ្នាត្បូងឡើយខ្ញុំនឹងសម្អាតកែបយ៉ាងស្អាតសិនខ្ញុំប្រអំបត់ដើម្បីលាងសម្អាតកែបរបស់យើងណា ឥឡូវនេះខ្ញុំចាប់ដាំហាន់គល់ស្រកី ឥឡូវនេះខ្ញុំចាប់ផ្ដើមបុកគ្រឿងរបស់យើងមានគល់ស្រកីរំដេងលកូចសោជាមួយនឹងខ្ទឹមស ឥឡូវនេះខ្ញុំចាប់ផ្ដើមដាក់ចំអិនម្ហូប ដាក់ប្រេងឆាចូល
ឥឡូវនេះព្រៃមើលយើងបានក្តៅហើយខ្ញុំចាប់ផ្ដើមដាក់ធ្វើនៅយើងបានបុកមិញចូលជាមួយខ្ទឹមម្ទេសទុំហើយនៅលើក្រសោយគឺរបស់យើងឡើងឃើញឈ្ងុយហើយខ្ញុំចាប់ទឹកត្រីចូលដាក់អង្ការចូលអូឡើងឈ្ងុយមែនតើហ៎ខ្ញុំចាក់ទឹកចូលបន្តិចបន្តមកទៀតខ្ញុំដាក់អំបិលស្ករសម្សៅស៊ុបទឹកប្រេងខ្យងគាត់បាក់មកខ្លួននឹងឈួយមកហ្មងបន្តបន្តទៀតខ្ញុំដាក់សណ្ដែកដីលីងចូលឥឡូវនេះម្ហូបរបស់យើងបានឆ្អិនហើយតោះចាប់ផ្ដើមញ៉ាំជាមួយខ្ញុំទាំងអស់គ្នាអូយឡងឈ្ងុយហើយទំនងខ្លាំងមែនតើហ្មងហ្មងណាអូយល្អខ្លាំងមែនតើខ្លាំងខ្លាំងណាឡើងឈ្ងុយមែនផៅមកមកអរគុណអ្នកទាំងអស់គ្នាចំពោះការទស្សនាវីដេអូរបស់ខ្ញុំបាយ